testing cái chân chỉ tis nà ha cam vị thi bọt ở miền thay ní rùm miền đông năng chỉ ạ cam vị thi cho bà sai tu tiền bà tế bật đá bọc cầm rú khăn ông ca riêng sốt nâng thua tam ổng tị viết chụp chung nẹ sma chất thân ạ chết cho năm bì bọn mọc thay mùi cổ sông sọc khắp hiệp bá bông cơn con cầm lăng oi pram khét phía khăn tà bùm ទីក្រុងកង្ធើគៀកោបណ្ដាមូលដ្ឋានសុខាភិបាលឯកជនចូលរួមព្យាបាលជំងឺកូវីដតេស្តទាំងជនជាទីមេត្រីគណៈឃោសនាអប់រំមជ្ឈិមបានគប់សំជាមួយស្ថានីយ៍ទូរទស្សន៍វៀតណាមចាប់តាំងកម្មវិធីទំនាក់ទំនងទូទាំងប្រទេសបណ្ដាបុគ្គលគំរូក្នុងការរៀនសូត្រនិងធ្វើតាមសតិអារម្មណ៍សិលធម៌ចរិយាសម្បត្តិហូជីមីនលោកប្រធានរដ្ឋសភាវឹងដិនហ្វេបានអញ្ជើញចូលរួមជាអធិបតី មានប្រសាសន៍ក្នុងពិធីនេះលោកប្រធានរដ្ឋសភាវឹងដិនហ្វេបញ្ជាក់ថាកម្មវិធីថ្ងៃនេះមានអត្ថន័យសំខាន់អនុស្សាវរីយ៍មរតកឆ្នាំទិវាអំហោជាងដំណើរទៅរួបផ្លូវសង្គ្រោះជាតិនិងបេតិកភណ្ឌអំហោវិលត្រឡប់មកប្រទេសដឹកនាំបដិវត្តន៍វៀតណាមលោកប្រធានរដ្ឋសភាស្ងើចសរសើរចំពោះបណ្ដាបុគ្គលនិងសមាជិកភាពគម្រូក្នុងការរៀនសូត្រនិងធ្វើតាមអំហោលោកសំណូមពរថា ត្រូវតែបន្តការផ្លាស់ថ្មីនិងផ្សព្វផ្សាយអនុវត្តដោយស៊ីសង្វាក់នៅការងាររៀនសូត្រនិងធ្វើតាមសតិអារម្មណ៍សិលធម៌ចរិយាសម្បត្តិហូជីមីនក្នុងនោះមានការបង្កើតទម្រង់ល្អវិធីធ្វើមានប្រសិទ្ធភាពក្នុងការស្ដារផលិតកម្មនិងអភិវឌ្ឍសេដ្ឋកិច្ចផ្សារភ្ជាប់រវាងការរៀនសូត្រនិងធ្វើតាមអ៊ុំជាមួយការកសាងផ្សព្វផ្សាយប្រព័ន្ធដំណ័យជាតិប្រព័ន្ធដំណ័យវប្បធម៌និងចរិយាសម្បត្តិរបស់មនុស្សវៀតណាម ដោយមានឈ្មោះថាហូជីមិញដំណើរនៃក្តីប្រាថ្នាឆ្នាំ2021កម្មវិធីនេះគឺជាដំណើររៀងរហូតដោយបណ្ដាប្រវត្តិរឿងមានលក្ខណៈជ្រាលជ្រៅប៉ុន្តែសាមញ្ញអំពីអំហោទន្ទឹមនោះលើកដំកើងបណ្ដាគំរូត្រចះមានទំនួនខុសត្រូវខ្ពស់មានអត្ថន័យមនុស្សសាស្ត្រនិងមានកម្លាំងតេកទៀងខ្លាំងក្នុងការរៀនសូត្រនិងធ្វើតាមអំហោពេលថ្មីៗនេះ ទិវាជួបជុំនេះបានចាត់តាំងតាមបែបបន្តផ្ទាល់ទៅដល់4កន្លែងសំខាន់គឺហាណយងេអាងកឹងធើនិងត្រាវិញនិងជាង200កន្លែងនៅបណ្ដាភូមិសាស្ត្រតំបន់ដីស្រយ៉ាល់ដែលត្រូវឥទ្ធិពលអាសន្នជំងឺកូវីដ19តាមរយៈកម្មវិធីនេះមានអំណោយជិត5000ចំណែកបានជូនដល់អ្នករងឥទ្ធិពលអាសន្នជំងឈាមជាង7000ផ្លោកនិងឧបករណ៍សម្ភារៈសុខាភិបាលជាដើមបានជូនដល់កងកម្លាំងជួរមុខទប់ស្កាត់អាសន្នជំងឺអនុវត្តសំណងនិងការងារជាច្រើនសម្រាប់សហគមន
ត្រីតេធ្វើល្អតាំងពីការត្រៀមបំរុងវិនិយោគចូលក្នុងគម្រោងគឺជាសំណុំពរបស់លោកអបនិយោគរដ្ឋមន្ត្រីអាចារ្យត្រីផាមប៊ិនមិនក្នុងកិច្ចប្រជុំស្ដីអំពីចម្រៀងការបើកផ្ដាល់ថវិកាបណ្ដាក់ទុនសាធារណៈក្នុងបណ្ដាមូលហេតុចម្បងធ្វើឲ្យការបើកផ្ដាល់ថវិកាបណ្ដាក់ទុនសាធារណៈត្រូវយឺតយ៉ាវមួយភាគគឺដោយសារការត្រៀមបំរុងបណ្ដាក់ទុនធ្វើមិនទាន់បានគ្រប់គ្រាន់និងមិនបានជិតស្និទ្ធហើយស្បថ្ងៃនេះ នៅពីស្ថាប័នថ្នាក់មជ្ឈិមមិនទាន់បើកផ្ដល់ថវិកាតាមផែនការទុនដែលបានប្រគល់តាមរបាយការណ៍របស់ក្រសួងហិរញ្ញវត្ថុគិតដល់ដំណាច់ខែវិច្ឆិកាក្នុងប្រទេសទាំងមូលបើកផ្ដល់ថវិកាបានជិត 295,000,000 ដុំស្មើ 69% ភាគរយផែនការដែលរដ្ឋាភិបាលប្រគល់នៅមានប្រាំបីក្រសួងនិង 18ភូមិភាគមិនទាន់ចាត់ចែងអស់ចំនួនទុនប្រទេសក្រៅពីប្រភពថវិការដ្ឋប្រគល់ មានគម្រោងសំខាន់មួយចំនួនដូចជាអាកាសយានដ្ឋានអន្តរជាតិឡុងថាន់គម្រោងផ្លូវគោកល្បឿនលឿននៅភាគខាងត្បូងជាដើមល្បឿនបើកផ្ដល់ថវិការនៅតែមិនទាន់សម្រេចសំណុំពរដាក់ចេញលោកឧបនាយករដ្ឋមន្ត្រីវិដំឡៃថាក្នុងខែវិច្ឆិកាមានការវិវត្តសកម្មប៉ុន្តែអត្រាបើកផ្ដល់ថវិការក្នុង11ខែកន្លងនៅតែមានកម្រិតទាបប្រៀបនឹងដំណើរពេលឆ្នាំទៅនិងមិនទាន់សម្រេចសំណុំពរដាក់ចេញ មូលហេតុដែលបណ្ដាលឲ្យមានការយឺតយ៉ាវនេះសំខាន់គឺដោយសារផលប៉ះពាល់នៃអាសន្នជំងឺកូវីដ-19 ត្រូវអនុវត្តគម្លាតសង្គមដើម្បីវត្ថុធាតុកាន់ខ្ពស់កាន់ឡើងជាច្រើនអនុវត្តមិនទាន់ពេលនិងមានភាពទន់ទល់ភាពអសកម្មនិងខ្វះការខិតខំប្រាជ្ញាដើម្បីជំរុញការបើកផ្ដល់ថវិការក្រសួងផែនការនិងវិនិយោគ
ban rì ca lăng nì dô rò mần trái ám pi ca bóng cơt pra môi cớm bình nít đòi bản đá ọ bạc nì dô rò mần trái nâng rò mần trái bản đá cớ xung phèn ca nâng viên nì dốc nâng cớ xung hà rình vật thọ thua chia pra thiên cớm đậm bấy đá tươn cớ nâm lực prom tẹng đá sài rò bà nhà hà bị bác chọp chùm bèng đê cớt miền chê bì xe chùm bộ bản đá cớ xung sạ bát mạch chấm nâng phù mì phía đem miền ạ tra bậc phát đào thạp vị cá kết đào đầm lạch khai tuyệt lá xâm rách cớm học sắp phía rồi phèn ca miền bờ xa khăn ông ăn bị chúng kênh đại cam mật thị ca sông công nơi rớt sập hía phát đòn bật tế pi dân đại ca lạc nạn đòi lại khăn ông cách băng cá tôm sạt chầm ngứ lột trần thành mẫn ban quạt sầm cỏ thả cô nội dục mai tặng lại có bấy ban bình định mất chất hái trợ ai cập hiếp pi khlem xa bề bồng bệnh bản thêm cây sầm rốn vì sao thì nạn cam chấp bình định phía ba chầm ngứ cô ta cần nỗ lực một là than sóc hạ phía ba ai cập chốn khăn ông cá cho rôm cách băng cá tôm sạt chầm ngứ miền dân đại ca bồng bệnh ao cầm rẫy đất chân chốn tận tâm đường nút cô thuê ao chạy chấp ba vị thi tu tót cầm rẫy nơi một là than ai cập chốn ông pi còn nội dục bài prạ khai prạ chnul prạ bận tọt bận sắm nâng dân đại ca còn nội dục bài chấm po nẹt ban chặt ao cho rôm băng cá tôm sạt chầm ngứ cứ trời thiên nhiên là cái nạn bậc chấm hó là cái nạn ăn vót tự bán sắm sáp nâng là tập hiệp nơi thạm vị cà rọt chấm bộ bảy hai lùm nâng đầm lấy ấp con sóc hạ phi bán anh ông bờ thiên rớt sập hía lột trần thanh mẫn sơn ai còn tại bình chốn khăn ông mục ca nghĩa nơi sẽ cái đây sầm rạch chất nơi bản đã ấp con sóc hạ phi bán để bất chịu bản toán chấm bách hỏi ban vi đầm lấy thà cầm phong ban dục chặt tục đặt khăn phần nọ phải nơi ca chạm vaccine bằng ca chủng ngừa covid ở bản bốn bị xét cứ chấm bộ nạn chắc group bị mệt chốn cứ ban bánh chắc rồi khởi chắc vắc xin mình trăm tay cà phê sau cà phê tol khuôn bản đồ tế thêm tên chùi bởi chí chuẩn miền phép nghi sửa chiến khăn ông sạc mà phép thuở ai chì vừa cắm nâng cà rô nơi bởi chăm tháng ngày tiệt thòng bê bà tế trên chỗ đậm nạng cà bà bà đầy phép thầm ấy cứ ca chạm vắc xin cổ rõn nằm mốt nơi phát bởi giáo cà vây ở trên khắc sông anh chân tệ sinh kỳ chuẩn tam đán ca quạt xâm con đốt tỏ tử tam vị trí than asan rok mới chấm coi pel chạm mới chơi tìm mối hoặc nát đập bốn tháng ấy vaccine chấm hiện đồng bốn bằng rịa ban bảy giáo nâng cầm rắt cà pía mình toàn khắp bùa coi pel chạm mới chơi tìm pí pi mùi khai lần tứ tiếp chạm vaccine sầm rạch ban bảy sát tập hiệp cà pía đòi cầm rắt khắp bùa bấm phốt thật nơi cầm rắt học sắp đòi cao sắp được rồi tam thế tế sắp tháng ấy đồng tháp cầm bông chia ban ở chiêng bầm mùi bón bầm bùn rồi miền chiến cao sắp làm việc rối để cản này miền ác cả rác, rứ có ác cả rác sàn. Nước chiến lật tập hấn, chiếc ca phạp đố, coi bị ca khách không chạm vaccine ở bàn cục rõn khăn ông bên còn lòng. Thuê bớ bàn chạm cục bì mì chul cọ đói, bàn tay dướng, nơi tại ai trời cho lòng chùm ngư, nứng cho lòng chùm ngư ở nạc chung vinh, bàn tay bê trời cho lòng chùm ngư, cư chùm ngư sàn. Tịch miền cản này sắp nạ, nị chiếp hồi bởi giáo cực bọc vaccine. Ông Pi Kas nặng nữ, cơ xuống sau khắp hiệp bàn bàn này nóm, nặng chắc cổ bì mì chul, mận bách ôi nơi đạch đổi lấy, bê tư phù mì phiệp xìm xín. Hới, con tay tạm đàn sau khắp hiếp, khăn ông bê bàm bì thang ngay bàn nốt. Khăn ông bê nốt, nặng mận toàn chắc cổ vắc xín, trừ nơi đạch đổi lấy bàm bì thang ngay. Nặng mận toàn chắc, trừ nơi đạch đổi lấy đập môn thang ngay. Ông Pi Kas thuở đầm nơi tư mốt. Tạm ca này nóm rồi bắt cơ xuống kẹp mình cùng đợt dính chún. Khăn ông cạp sắp xài phá lời hoa hơ khăn ông bật tích. Nét đồng nớ, con tay chá lời tốp lạc khả nạ mũi. Khăn ông chậm nóng bay lạc khả nạ cư cực con vắc xín. Chia ép xôn, chia xã xã bới. Đứng miền lật tập hồi thuở tay áp vị trầm miền. Nút đôi chia lì khách cho lòng đánh. Đồng bây dương thuở đầm nớ tư mốt bàn sông ngọc chất. Dương tư mốt bàn nghi xe rùl. Vì sẽ cư sâu cập hiệp rồi bỏ dương. Bơ mình chắc, tư bất tiết. Cho lòng chùm ngư ôi miền miền chết khang bị bạc nạ. Chia bí xế, khăn ông đâm nạng cao là bác đại biệt thầm ấy, vắc xín, pram cá. Công phúng chia vị thi đâm bay bởi chi chuẩn cục rút, ai xâm rõp cho khăn ông sạc cầm một hiệp sông cúng, tỏ lọc một thuơ ai chi vật cầm vinh. Môn tì vọp bà thọ cây lá nâng tệ xe chó, bàn thuơ xe nà thị ca chứa mùi kẻ nạng cầm mát thị ca bởi chi chuẩn khét. Thiên nhiên là khăn nạng viên đi cháy, thiên nhiên sụ vật tiếp hiếp bê tệ xe chó, là khăn nạng sụ vật tiếp hiếp chia xa rà vòn, cư trơ thiên nhiên bay tón, còn lành tự đoàn bay tón, bọc cử lực sụ vật tiếp hiếp, nâng phần nhiêu tệ xe chó sụ vật tiếp hiếp. Bạch chụp bắn bọc cử lực khăn ông háng, sợ tay bàn chạm vaccine cổ bì mà chôn hơi, bê chạm vaccine, bê miên miên một hộp chốc, có chơi chạm chiến. Thầm mây ní, lực bằng cớn ca chạm vaccine ở khẩm ý, mình trăm tay chia sách bởi giáo vì sốc cập hiệp sức bằng đồ tí. Thêm tiếng chia bà thiên bót, xâm rạp tìm lạc khả nạ ôi cô ca chia bằng to tiết nơi cho năm sức xá, tôi chia riêng tốn, rưa riêng online cọ đời.
ស្ទើរសានុស្ទើរទាំងអស់បានចាក់បង្ការសុវត្ថិភាពប្រសិទ្ធភាពវិទ្យាសាស្ត្រហើយស្ទើរទាំងអស់សុទ្ធតែបានចាក់បង្ការជាវៀងស្ថានភាពស្ទើរមកសាលាតែមិនទាន់បានចាក់បង្ការភាពខុសគ្នារវាងអ្នកបានចាក់និងមិនទាន់ចាក់វ៉ាក់ស៊ីនដំបូងគឺពីសុខភាពបន្ទាប់មកជាការខុសគ្នាពីកម្រិតលក្ខណៈសម្រាប់ចូលរួមសកម្មភាពសង្គមប្រក្រតីភាពថ្មី ប៉ុន្តែតាមស្ថិតិខេត្តដុងថាមានអ្នកអាយុពី15ឆ្នាំឡើងទៅប្រហែល11000នាក់មិនទាន់បានចាក់វ៉ាក់ស៊ីនបង្ការកូវីដ-19នេះជាតួលេខមិនតិចហើយក៏ជាការខាត់ពេលដែលស្ថិតទទួលវ៉ាក់ស៊ីនជាការសម្រាប់ភាពរបស់ពលរដ្ឋគ្រប់រូបក្រសួងសុខាភិបាលស្នើមន្ទីរពេទ្យបាត់ម៉ៃក្នុងថ្ងៃនេះត្រូវចាត់បន្ថែមមួយក្រុមកម្មាភិបាលទៀតឲ្យទៅជំនួយខេត្តអាងយ៉ាងមន្ទីរពេទ្យវិកដឹក ចាត់បុគ្គលិកទៅជំនួយខេត្តបារីជុំតៅមន្ទីរពេទ្យអែជំនួយខេត្តតៃណិននិងមន្ទីរពេទ្យអង្គដូគ្រីតមិឈឹមទៅជំនួយខេត្តសុកត្រាំងក្រៅពីនោះរដ្ឋមន្ត្រីក្រសួងសុខាភិបាលកាលពីថ្ងៃទី6ធ្នូក៏បានសំណូមពរឆាប់រហ័សឲ្យចាត់បន្ថែមបុគ្គលិកជំនួយទីក្រុងកណ្ដាលសម្រាប់បង្ការទប់ស្កាត់ជំងឺផងដែរ 6ភាគនៅតាមបោបានស្នើក្រសួងសុខាភិបាលចាត់បន្ថែមបុគ្គលិកពីបណ្ដាមន្ទីរពេទ្យមិឈឹមសម្ដៅជំនួយការងារព្យាបាលអេបសូននៅផ្ទះដោយមានការគ្រប់គ្រងនិងជំនួយដោយបំពង់អូស៊ីស្ថិតក្រុមស្ថានភាពចំនួនករណីឆ្លងជំងឺកូវីដ-19កើនឡើងដើម្បីបង្កើនសមត្ថភាពទទួលព្យាបាលអ្នកជំងឺទីក្រុងកណ្ដាលបានគៀកគោបណ្ដាមូលដ្ឋានសុខាភិបាលឯកជនចូលរួមក្នុងសកម្មភាពនេះ គណៈកម្មាធិការប្រជាជនទីក្រុងសំណុំពោមន្ទីរសុខាភិបាលធ្វើការសង្កេតមើលកន្លែងដែលមានគម្រោងបង្កើតមជ្ឈមណ្ឌលប្រពន្ធធនកម្មព្យាបាលអ្នកជំងឺកូវីដភូមិភាគទាំងឡាយពង្រីកលទ្ធភាពរបស់ប្រព័ន្ធសុខាភិបាលពីថ្នាក់មូលដ្ឋានដល់ថ្នាក់ទីក្រុងត្រៀមបំរុងគ្រប់ចំនួនថ្នាំនិងឧបករណ៍ពិសេសគឺអុកស៊ីហ្សែនរាវសម្រាប់ឆ្លើយតបទាន់ពេលឲ្យរាល់ស្ថានភាពដែលអាចកើតឡើង ទីក្រុមក៏បានស្នើបណ្ដាមន្ទីរពេទ្យឯកជនដូចជាមន្ទីរពេទ្យអន្តរជាតិភឿងចុងមន្ទីរពេទ្យពហុព្យាបាលហ្វាំងមីគូឡុងនិងបណ្ដាមូលដ្ឋានពិនិត្យព្យាបាលឯកជនជាដើមចាត់វិជ្ជបណ្ឌិតគ្រូពេទ្យអ្នកថែជំងឺចូលរួមជំនួយក្នុងការងារព្យាបាលអ្នកជំងឺកូវីដ-19វិជាស្ថានតបយោធាក្រសួងការពារប្រទេសក៏បង្កើនគ្រូពេទ្យវិជ្ជបណ្ឌិត39នាក់ដែលមានបទពិសោធន៍ឲ្យទៅជំនួយខេត្តត្រវិញ ក្នុងកិច្ចបង្ការទប់ស្កាត់កូវីដ-19ក្នុងចំណោមកម្មាភិបាលសុខាភិបាល39នាក់ដែលបានវិជាស្ថានតបយោធាក្រសួងការពារប្រទេសបង្កើនលើកនេះគឺមានវិជ្ជបណ្ឌិត14នាក់គ្រូពេទ្យ16នាក់ចំនួនក្រៅពីនោះគឺជាអ្នកថែទាំជំងឺកងកម្លាំងនេះនិងមានភារកិច្ចជំនួយខេត្តត្រវិញ ព្យាបាលឲ្យអ្នកជំងឺឆ្លងកូវីដ-19ហើយកំពុងបានព្យាបាលនៅមន្ទីរពេទ្យនៅនឹងកន្លែងលេខ1និងព្យាបាលឲ្យករណីអេបសូនមានអាការៈស្រាលឬក៏គ្មានអាការៈនៅនឹងផ្ទះប្រមូលផ្ដុំនៅភូមិភាគមានជំងឺច្រើននិងធ្ងន់ធ្ងរដូចជាត្រកូលចូវថាន់កងងាងនិងទីក្រុងត្រវិញនៅខេត្តហុកយ៉ាងប្រជាជនដែលត្រូវរងឥទ្ធិពលដោយសារជំងឺកូវីដ-19និងបានជំនួយ3លានដុំក្នុងមួយគ្រួសារ ផែនការនេះបានគណៈកម្មាធិការប្រជាជនខេត្តដាក់ចេញកាលពីថ្ងៃទី6ធ្នូចាក់ស្ដែងខេត្តនិងចំនួនគ្រួសារផលិតកសិកម្មរុក្ខកម្មនៃសត្វកម្មគ្រួសារលក់ដូរតូចតាចប្រសិនបណ្ដាគ្រួសារទាំងនេះត្រូវផ្អាកសកម្មភាពពី15ថ្ងៃឡើងទៅដើម្បីបង្ការទប់ស្កាត់អាសន្នជំងឺខេត្តក៏នឹងចំនួនបណ្ដាគ្រួសារមានចំនួនទាបមានន័យថាគ្រួសារដែលមានចំនួនក្រមប្រាំលានដុំម្នាក់មួយខែចំពោះតំបន់ជនបទនិងក្រម2លានដុំចំពោះតំបន់ទីក្រុង ដើម្បីជួយបងប្អូនឆ្លងកាត់ការលំបាកស្ដារការផលិតក្រោយអាសន្នជំងឺកូវីដ-19ខេត្តវិញឡុងបានជិមផ្សាយគម្រោងការឲ្យបុលចំពោះបុគ្គលគ្រួសារផលិតធ្វើអាជីវកម្មដែលត្រូវឥទ្ធិពលដោយសារអាសន្នជំងឺកូវីដ-19នេះជាភូមិភាគដំបូងនៅវិរៀបតនីគូឡុងមានគម្រោងការនេះគោលដៅរបស់គម្រោងគឺដោះស្រាយការងារធ្វើឲ្យពលករជាង2000នាក់ដែលត្រូវឥទ្ធិពលផ្ទាល់ដោយប្រភពទុនក្រុងទុកគឺ60ពាន់លានដុំ អ្នកពលកម្មគ្រួសារធ្វើអាជីវកម្មបានបុលទុនច្រើនបំផុតរយលានដុំក្នុងរង្វង់5ឆ្នាំដោយចុងការអនុគ្រោះមកដល់ពេលនេះធនាគារគុណវិជ្ជាបៃសង្គមវៀតណាមសាខាខេត្តវិនឡុងឲ្យបុលបានចិត្ត17,000លានដុំនិងកំពុងពិនិត្យឲ្យបុលជាង7,000លានដុំពីគម្រោងការនេះដូច្នេះហើយទើបមានចិត្ត1,000គ្រួសារអ្នកពលកម្មមានលក្ខណៈស្ដារការផលិតមកវិញក្រោយអាសន្នជំងឺ
ពេលនេះនៅខេត្តត្រវិញបានបដូរមកស្ថានភាពប្រក្រតីថ្មីហើយការចលនាពលកម្មឆាប់ចូលរួមក្នុងទីផ្សារពលកម្មវិញដើម្បីបង្កើនប្រភពចំណូលនិងលំនឹងជីវភាពគឺជាបញ្ហាបន្ទាន់កំពុងបានគណៈផ្នែកគ្រប់លំដាប់ថ្នាក់ផ្សព្វផ្សាយអនុវត្តមជ្ឈមណ្ឌលសេវាការងារធ្វើខេត្តត្រវិញឲ្យដឹងថា ពេលនេះមានអង្គភាពអាជីវកម្មជាច្រើននៅលើភូមិសាខេត្តចាប់ផ្ដើមធ្វើសកម្មភាពផលិតមកវិញតាមពីវិធីសាស្ត្រនៃផែនការ 70/6ដែលគណៈកម្មាធិការប្រជាជនខេត្តអនុម័តក្រៅពីនោះមជ្ឈមណ្ឌលក៏បានជំរុញមាំការផ្សព្វផ្សាយលើបណ្ដាញសង្គមផងដែរដូចជាផែនប៉ិចយ៉ាឡូ YouTube ជាដើមព្រមទាំងគប់ស្តំជាមួយគណៈផ្នែកបណ្ដាមូលដ្ឋានបណ្ដុះបណ្ដាលវិជ្ជាជីវៈរដ្ឋអំណាចភូមិភាគជំនួយតនពេលឲ្យពលករក្តាប់យកព័ត៌មាននិងស្វែងយល់ឱកាសរកការងារធ្វើស្របនឹងតម្រូវការនិងគោលបំណងយើងខ្ញុំញើសន្តិខិតដល់ភូមិភាគទាំងអស់ឲ្យដឹងថាប្រសិនបើពលករចង់វិលត្រឡប់ទៅចូលរួមក្នុងទីផ្សារពលកម្មគឺទំនាក់ទំនងជាមួយមជ្ឈមណ្ឌលសេវាការងារធ្វើហើយបានចង់សម្ព័ន្ធជាមួយ66អង្គភាពជម្រើសពលករក្នុងខេ
ខ្ញុំនឹងខិតខំដកស្រាយដើម្បីអង្គភាពអាជីវកម្មទទួលពលករយើងខ្ញុំបានចង់សម្ព័ន្ធជាមួយបណ្ដាក្រុមហ៊ុនអង្គភាពអាជីវកម្មនៅទីក្រុងហូជីមិញ ធ្វើយ៉ាងណាមានកម្រិតបៀវត្សខ្ពស់បង្គួរមានរបបជំនួយឲ្យការធ្វើបង្កើនម៉ោងនិងគោលនយោបាយផ្សេងៗទៀតដើម្បីពលករមានចំនួនខ្ពស់លំនឹងជីវភាពឲ្យបានល្អបំផុតមកទល់ពេលនេះមានជាតិ 270 ចិត្តសិបអង្គភាពអាជីវកម្មនៅក្នុងនិងក្រៅខេត្តបានតបភ្ជាប់ជាមួយមជ្ឈមណ្ឌលសេវាការងារធ្វើខេត្តត្រវិញចំនួនក្នុងការជ្រើសពលករដោយសន្យាអនុវត្តល្អបណ្ដារបប សប្តាហ៍នេះក្រុមហ៊ុនបូកគឺកំពុងខ្វះពលករប្រហែល3000នាក់ក្រុមហ៊ុនបានសហការជាមួយមជ្ឈមណ្ឌលសេវាការងារធ្វើត្រវិញដើម្បីជម្រើសពលករពេលពលករមកចូលរួមធ្វើការក្នុងក្រុមហ៊ុនបូកគឺនឹងបានទទួលនៅរបបមួយចំនួនដូចជាចំនួនឡានជូនពលករ2ភូមិភាគឡើងមកខេត្តបិញ្ញៀងធ្វើការឬប្រសិនបើពលករមកខ្លួនឯងដោយម៉ូតូឬមិត្តជួបឯកជនក្រុមហ៊ុននឹងចំនួនស្ទើរហុយម្នាក់600ដុំទី2ចំនួនប្រាក់ជួលផ្ទះនៅហូបចុកដើម្បីលំនឹង
ទីក្រុងហូជីមីញបានសហការជាមួយភូមិភាគទាំងឡាយបើកច្រើនអង្គសិក្ខាសាលាសេវាការងារធ្វើបន្តផ្ទាល់ហើយបានអត្ថិសនាមប្រឹក្សាផ្ដល់យោបល់បង្កការងារធ្វើស្ថិរភាពឲ្យពលករក្នុងខេត្តជិត520នាក់